បាទសូមគោរពនឹងជំរាបសួរអ្នកទាំងអស់គ្នានិងសូមស្វាគមន៍សាជាថ្មីមកកាន់មេរៀនភាសាអង់គ្លេសនៅក្នុង channel របស់ខ្ញុំអូខេនៅក្នុងថ្ងៃនេះយើងនឹងមកសិក្សាមេរៀនថ្មីមួយទៀតដែលនិយាយអំពី singular noun versus plural nouns អូខេយើងនឹងសិក្សាអំពីអ្វីទៅហៅថា singular nouns ឬក៏យើងហៅថាឯកវចននាមនិងអ្វីទៅដែលហៅថា plural nouns ឬក៏យើងហៅថាពហុវចននាមណាអូខេក៏ដូចជារបៀបក្នុងការបង្កើតplural noun ឬពហុវចននាមនោះផងដែរតោះឥឡូវកុំឲ្យខាត់ពេលយូរតោះទៅសិក្សាជាមួយនឹងខ្ញុំទាំងអស់គ្នាអូខេចំណុចទី3 part 3 plural nouns អញ្ចឹងចំណុចនេះគឺយើងនិយាយគ្នាម្ដងអំពីពហុវចននាមឬក៏នាមពហុវចនៈអញ្ចឹងតើអ្វីទៅដែលហៅថា plural noun what is a plural noun អូខេឥឡូវយើងមើលនិយមន័យណា A plural noun is numerically referred to more than one, two or more. Okay. ចឹងនិយាយឲ្យសាមញ្ញទៅនាមពហុវចនៈគឺយើងសំដៅទៅលើចំនួនចាប់ពី2ឡើងលើដែលចំនួនខុសពី1ឬបើយើងនិយាយទៅគឺចាប់ពី2ឡើងលើនឹងឯងណាអូខេចឹងចាប់ពី2 3 4រហូតឡើងទៅយើងហៅទៅ plural ហើយយើងលែងហៅទៅ singular ទៀតណាទាំងអស់គ្នាណាអូខេឥឡូវយើងសាកល្បងប្រៀបធៀបរវាងឧទាហរណ៍ដែលមានឯកវចននាមនិងឧទាហរណ៍ដែលមានពហុវចននាមឥឡូវយើងមើលណាអូខេឥឡូវយើងមើលផ្នែកខាងនេះសិន I am Peter I have a car My car is orange and new This car is very expensive and very fast I like my car. We are Janet and Jane. Our cars are orange and golden. These cars are cheap and fast. We love our cars. Okay, ទាំងអស់គ្នាមានក៏សម្គាល់ចំណុចខុសគ្នា Okay. និយាយឃើញថានៅឧទាហរណ៍ផ្នែកខាងឆ្វេងកន្លែង car កន្លែង car highlight ពណ៌ស្វាយហ្នឹងគឺជាឯកវចនៈទាំងអស់ណាអូខេចឹងកន្លែងខ្លះគេដាក់បជាកន្លែងខ្លះគេអត់ប៉ុន្តែកន្លែងខ្លះដែលគេអត់ដាក់ហ្នឹងដោយសារវាមានលក្ខខណ្ឌដូចជាពេលខ្លះយើងប្រើគុណនាមកម្មសិទ្ធចឹងយើងអត់ប្រើចូលក្នុងនឹងទេឧទាហរណ៍ថា my car your car អញ្ចឹងទៅអូខេឬក៏ពេលខ្លះយើងប្រើសព្វនាមចង្អុលជា this that អីហ្នឹងក៏យើងអត់ប្រើចូលក្នុងនឹងដែរណាអូខេប៉ុន្តែដល់ឡែកឧទាហរណ៍នៅក្នុងផ្នែក plural នឹងវិញយើងឃើញថាពាក្យ car ប្រមាណហ្នឹងគឺមាន s ជាងអាន cars អូខេយើងអាន cars ដូចគ្នាណាអូខេអញ្ចឹងវាមាន s អញ្ចឹងវា plural អញ្ចឹងជាទូទៅគឺយើងថែម s ប៉ុន្តែទាំងអស់គ្នាពិតប្រាកដទេថាតើដើម្បីបំលែងពីឯកវចនៈទៅជាពហុវចនៈយើងថែមតែ s មែនឬអត់អូខេតោះឥឡូវយើងទៅបកស្រាយចង្អុលហ្នឹងនៅ slide បន្ទាប់ណា Okay. Then remember plural noun equals singular noun plus s or es. ចឹងគេថា plural noun ដើម្បីបាន plural noun មួយគឺយើងយកនាមឯកវចនៈណាមួយឬក៏ singular noun ណាមួយមកបន្ថែម s ឬក៏ es. អូខេចាហ្នឹង rule សាមញ្ញទូទៅណាអូខេបាទឥឡូវយើងមកឧទាហរណ៍ខ្លះសិនឧទាហរណ៍ cow បូក s យើងអានថា cows អូខេumbrella times s ទៅជា umbrellas phone times s ទៅជា phones computer បូក s ទៅជា computers bus times es ទៅជា buses kiss បូក s kisses box times es boxes bush times es bushes Okay coach times es coaches អូខេចឹងនេះគឺគ្រាន់តែជា rule ទូទៅសាមញ្ញណាប៉ុន្តែវាមានចែកជាផ្នែកតូចតទៅទៀតណាអូខេចឹងខ្ញុំនឹងបង្ហាញទាំងអស់គ្នាទាំងអស់នៅក្នុង slide ជាបន្តពី slide មួយនេះអូខេតោះឥឡូវយើងទៅមើលទាំងអស់គ្នាអូខេ General rules for making plural nouns part A ចានេះ part A ចឹងវាមាន2ផ្នែកគេបាទអូខេអញ្ចឹងជាទូទៅគឺយើងថែម s ណាអញ្ចឹងដើម្បីបានពហុវចននាមយើងគ្រាន់តែថែម s ទៅលើនាមភាគច្រើនណានាមឯកវចនៈភាគច្រើនយើងថែមតែ s មកដូចជា car ទៅ cars អញ្ចឹងទៅ one dog
two dogs one book two books one house two houses one apple two apples អញ្ចឹងណាបាទហើយមួយទៀតនាមឯកវចនៈទាំងឡាយណាដែលបញ្ចប់នៅកន្ទុយមានអក្សរ s មាន ch មាន sh មាន x ឬក៏មាន z អញ្ចឹងទាំងអស់គ្នាបន្ថែម es អូខេone bus two buses one match two matches one dish two dishes one box two boxes one quiz two quizzes អូខេអូខេ part B ណាបន្តពីមុនអូខេអញ្ចឹងនាមទាំងឡាយណាដែលបញ្ចប់ដោយមានស្រៈណាចង់និយាយថាកន្ទុយវាមានស្រៈណាមួយហើយមានអក្សរ o គ្នាយើងថែមតែ s ធម្មតាទៅបានហើយណាមិនបាច់ es អីទេអូខេថែម s ធម្មតាណាឧទាហរណ៍ one zoo two zoos one radio two radios one stereo two stereos one video two videos one kangaroo two kangaroos អូខេបាទបន្តទៀតអូខេ ends អូខេ noun ends in consonant plus o ថែម es អូខេចឹងន័យថានាមឯកវចនៈទាំងឡាយណាដែលន័យថាខាងមុខ o ណាមានកន្ទុយមានព្យញ្ជនៈហើយមាន o អញ្ចឹងបងប្អូនគ្នាថែម es ណាវាខុសពីអានេះបើស្រៈនៅមុខ o ថែមតែ s ទៅតែបើអានេះបើមានព្យញ្ជនៈវិញយើងថែម es ឧទាហរណ៍ one hero two heroes one echo two echoes one tomato two tomatoes one potato two potatoes អូខេប៉ុន្តែពាក្យខាងក្រោមនេះយើងលើកលែងណាដោយសារពាក្យទាំងអស់ហ្នឹងវាជាពាក្យកម្ចីមកពីភាសាផ្សេងអូខេចឹងដូចជា piano យើងថែម s ធម្មតា pianos photo យើងថែម s ធម្មតា photos អូខេចឹងវាមានអាចមានច្រើនទៀតណាប៉ុន្តែសំខាន់ទាំងអស់គ្នាចាំជួយធ្វើ research បន្ថែមខ្លួនឯងណាអូខេយើងបន្តទៀត part C នេះតពីមុនអូខេចឹងនាមទាំងឡាយណាដែល ends in f ឬក៏ fe ចឹងចង់ន័យថានាមឯកវចនៈទាំងឡាយណាដែលបញ្ចប់ដោយ f ឬក៏ fe អញ្ចឹងទាំងអស់គ្នាដូរ f ឬក៏ fe នឹងទៅជា ves អូខេឧទាហរណ៍ one leaf two leaves one wolf two wolves one life two lives one knife two knives ប៉ុន្តែនៅពាក្យខាងក្រោមគឺយើងលើកលែងដែរអូខេវាអាចជាពាក្យកម្ចីមកពីភាសាផ្សេងដូចគ្នាអញ្ចឹងកន្លែងនេះទាំងអស់គ្នាជួយធ្វើ research បន្ថែមខ្លួនឯងផងណាអូខេroof roofs cliff cliffs អូខេអូខេមួយផ្ទាំងទៀតគឺ ends in consonant plus y អញ្ចឹងកន្លែងនេះគឺចង់បានន័យថានាមឯកវចនៈទាំងឡាយណាដែលបញ្ចប់ខាងចុងមានជាព្យញ្ជនៈបូកជាមួយនឹងអក្សរ y ទាំងអស់គ្នាលុប y ចេញហើយថែម ies ឬក៏យើងនិយាយសាមញ្ញបដូរ y ទៅជា ies អញ្ចឹងណាអូខេឧទាហរណ៍ one city two cities one baby two babies one story two stories one party two parties one country two countries អូខេឥឡូវយើងតទៅមួយ slide ទៀតអូខេ part D អូខេ part D ចំណុចចុងក្រោយណាអូខេ irregular nouns អញ្ចឹង irregular nouns គេចង់សំដៅទៅលើនាមប្រែរៀងណាពួកនឹងអត់ត្រូវការបន្ថែម ses ទេទាំងអស់គ្នាគឺវាដូរទម្រង់រហូតអូខេហើយនេះគឺគ្រាន់តែជាឧទាហរណ៍មួយចំនួនទេវាមានច្រើនតទៀតប៉ុន្តែសូមអ្នកទាំងអស់គ្នាជួយធ្វើ research បន្ថែមណាអូខេអញ្ចឹងឧទាហរណ៍ one man two men one child two children one foot two feet one tooth two teeth
one mouth two mites one person two people អញ្ចឹងណាមកទាំងមួយទៀត no change អញ្ចឹងនាមនៅត្រង់មួយផ្នែកនេះគឺវាអត់ដូរតម្រង់ហើយយើងក៏អត់ចាំបាច់ថែម es ឬក៏ s អីដែរណាន័យថាយើងប្រើវាជាឯកវចនៈតម្រង់នឹងក៏បានពហុវចនៈតម្រង់នឹងក៏បានតែថាតម្រង់វាតែមួយណាបាក់ដូរទៅណាទេហើយក៏មិនបាច់ថែមអីណាទាំងអស់គ្នាហើយវាអាចមានច្រើនតទៀតone sheep two sheep one deer two deer one fish two fish one series two series one species two species អូខេហ្នឹងហើយចឹងមានប៉ុណ្ណឹងណាកន្លែងយើងបដូរតម្រង់ពីឯកវចននាមទៅជាពហុវចននាមអញ្ចឹងសូមទាំងអស់គ្នាព្យាយាមមើលឡើងវិញហើយនឹងទន្ទិញក៏ដូចជារៀនធ្វើលំហាត់បន្ថែមដើម្បីឲ្យយើងយល់ក៏ដូចជាចាំបានកាន់តែច្បាស់ណាអូខេហ្នឹងហើយបាទហើយមេរៀនរបស់យើងក៏អស់ត្រឹមនឹងផងដែរហើយខ្ញុំសូមអរគុណអ្នកគ្នាដែលបានចំណាយពេលវេលាសិក្សាជាមួយខ្ញុំតាំងពីដើមរហូតដល់ចប់នៃមេរៀនមួយនេះអូខេអញ្ចឹងសូមទាំងអស់គ្នាកុំភ្លេចជួយ Sub និងចុចសញ្ញារូបកណ្ដឹងដើម្បីឆាប់ទទួលបានមេរៀនថ្មីៗមុនគេណាអូខេអញ្ចឹងជាចុងក្រោយខ្ញុំសូមអរគុណនិងសូមជម្រាបលា